ស្ដីអ្នកទាំងអស់គ្នាជាទីស្រឡាញ់ជាទីគោរពរាប់អានថ្ងៃនឹងដែរពួកខ្ញុំទាំងពីរអ្នកបងប្អូននេះគឺអត់មានទៅណាទេគឺទៅដឹកគោហើយពួកខ្ញុំក៏ឃើញទេសភាពនៅតាមដងប្រឡាយនេះចឹងវ៉ាត់វាស្រស់ស្អាតអញ្ចឹងហើយបានជាខ្ញុំថតរូបលេងអញ្ចឹងទៅហើយប្រធានបទខ្ញុំថ្ងៃហ្នឹងក៏និយាយអំពីអាដៃអ្នកគឺថាតើខែវស្សាប្រជាពលរដ្ឋបងប្អូនជនបទយើងហ្នឹងគាត់ធ្វើអីគេខ្លះតោះយើងចាំទៅមើលទាំងអស់
ីទំនប់អូរសម្បូរទៅកាន់ថ្នល់ជាតិខ្ញុំរីករាយអ្នកទាំងអស់គ្នាឲ្យបើចង់មកដើរកំសាន្តឬក៏របៀបលក្ខណៈជិះកង់អីគឺបានពេលល្ងាចនិងពេលព្រឹកព្រោះពេលថ្ងៃក្តៅខ្លាំងមែនទែនអញ្ចឹងវាធ្វើឲ្យប៉ះពាល់សុខភាពយើងអញ្ចឹងណាហើយវាស្រ័យគឺត្រូវបានគេភ្ជួរហើយហើយគឺគេភ្ជួរដែរដើម្បីធ្វើស្រែចម្ការយើងហ្នឹងចាហើយនេះគឺខ្ញុំមកនេះពេលល្ងាចហើយអញ្ចឹងខ្ញុំនឹងនាំអ្នកទាំងអស់គ្នាទៅមើលទេសភាពថាតើពេលល្ងាចនៅខាងចុងភូមិមកសម្បួរហ្នឹងមានអីដែលស្រស់ស្អាតខ្លះចាអ្នកទាំងអស់គ្នានេះគឺជាទស្សនវិជ្ជានិងទេសភាពនៅពេលថ្ងៃរៀបលិចនៅខាងចុងភូមិអូសម្បួរដែលនៅច្រកនេះគឺគេហៅថាច្រករំលែកទឹកដែលវាភ្ជាប់រវាងភ្នំពីរគឺភ្នំមួយគេហៅភ្នំជើងនិងភ្នំមួយទៀតដែលគេអ្នកភូមិខ្ញុំគេហៅភ្នំលិចភ្នំលិចចឹងបន្ទាប់ពីមើលថ្ងៃរៀបលិចហើយខ្ញុំនឹងនាំអ្នកទាំងអស់គ្នាទៅមើលគេធ្វើស្រែម្ដងហើយការធ្វើស្រែនេះដែរកាលពីចំនួនមុនឬក៏ពីមុនប្រហែលជា4 5ឆ្នាំមុនអីហ្នឹងគឺគេធ្វើដោយប្រើរទេះគោនង្គ័លអីអញ្ចឹងទៅប៉ុន្តែសម័យបច្ចុប្បន្នគឺគេប្រើគោយន្តជំនួសវិញដោយសារតែការមើលឃើញអំពីផលចំណេញនៃការប្រើគោយន្តអញ្ចឹងណាអ្នកទាំងអស់គ្នាហើយអ្នកខ្លះទៀតក៏គេប្រើត្រាក់ទ័រសម័យបច្ចុប្បន្នគឺគេព្រោះគេនិយមព្រោះជាងដកស្ទូងដោយសារតែយើងប្រើចំណាយពេលខ្លីហើយឆាប់ហើយចំណាយឯកដកស្ទូងក៏វាល្អម្យ៉ាងដែរប៉ុន្តែគ្រាន់តែយើងចំណាយកម្លាំងអស់ច្រើនហើយហត់វិញឯងចំណាយពេលវេលាយូរអញ្ចឹងណាអ្នកទាំងអស់គ្នាហើយដោយសារតែប្រហែលថ្ងៃហ្នឹងគឺវាភ្លៀងខ្លាំងពេកទៅបងប្អូនកសិករមួយចំនួនគាត់បានធ្វើស្រែធ្វើនេះគាត់ធ្វើស្រែដោយព្រោះទឹកគេមានព្រោះពីរគឺមួយព្រោះហុយនៅពេលដែលអត់មានទឹកមានអីអញ្ចឹងទៅគេហៅព្រោះហុយនៅពេលដែលវាមានទឹកនៅក្នុងស្រែគេហៅថាព្រោះទឹកព្រោះស្រូវទឹកហ្នឹងបានប្រមូលស្បៀងទឹកសម្រាប់គ្រប់គងនៅក្នុងក្រុមគ្រួសាររបស់វាអញ្ចឹងណាហើយវាប្រមូលនៅខែវស្សាមិនថាខែវស្សាឬក៏ខែប្រាំងទេវាតែងតែប្រមូលស្បៀងរបស់វាទុកសម្រាប់គ្រប់គងរហូតហ្មងហើយនេះវាធ្វើសម្បុកនៅកន្លែងឬថ្នោតដែលគេអូនៅកន្លែងកុលថ្នោតដែលគេគោះហើយអញ្ចឹងណាគោលថ្នោតហ្នឹងគេកោះដោយសារតែវាទៅកន្លែងយើងធ្វើភ្លឺបលាយហ្នឹងហ្នឹងហើយអ្នកទាំងអស់គ្នាវីដេអូខ្ញុំក៏បានមកដល់ទីបញ្ចប់ហើយខ្ញុំនេះគឺជារូបថតទាំងអស់ដែលខ្ញុំបានដាក់នៅនេះហើយក៏សូមអរគុណដល់អ្នកទាំងអស់គ្នាដែល
bàn cho mơ rồi hồ đòi chọc yon cơ chôn bò nét ọc nia áo chiếc phân bị chụp mùi COVID hai nâng sắp sắp bài rồi hồ thay nét ọc nia cũng click nè chui subscribe nhóm nét mối phòng subscribe nhóm nét mối phòng ọc con chan bye bye chúc kênh nào video cao.